សារលិខិតជូនពរឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់និងលោកជំទាវព្រមទាំងក្រុមគ្រួសារគោរពជូនឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវជាទីគោរពដល់ខ្ពង់ខ្ពស់តាំងនាមខ្ញុំនិងថ្នាក់ដឹកនាំព្រមទាំងមន្ត្រីរាជការនៃមន្ទីរព័ត៌មានខេត្តពោធិ៍សាត់សូមអបអរសាទរឯកឧត្តមក្នុងឱកាសដែលព្រះមហាក្សត្រត្រាស់បង្គាប់ទទួលស្គាល់សមាជិកជាក្រុមប្រឹក្សាខេត្តពោធិ៍សាត់នៅក្នុងអាណត្តិទី3យើងខ្ញុំទាំងអស់គ្នាសូមសម្ដែងមនោសញ្ចេតនាគោរពប្រកបដោយកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅនិងស្មោះស្ម័គ្របំផុតចំពោះឯកឧត្តមប្រធានដែលជានិច្ចកាលតែងតែយកអស់កម្លាំងកាយចិត្តបញ្ញាស្មារតីបំពេញបេសកកម្មបម្រើផលប្រយោជន៍ជាតិសាសនាព្រះមហាក្សត្រនិងក្នុងបុព្វហេតុដ៏ថ្លៃថ្លាចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិពិសេសការដឹកនាំស្ថាប័នក្រមប្រឹក្សាខេត្តដែលមានសក្តានុពលទទួលបានជោគជ័យជាច្រើនជូនប្រទេសជាទីមោទនៈបំផុតឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតជាថ្មីម្ដងទៀតយើងខ្ញុំសូមឧទ្ទិសបួងសួងដល់គុណព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកនិងទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាសូមតាមជួយថែរក្សាឯកឧត្តមប្រធាននិងលោកជំទាវព្រមទាំងបុត្រាបុត្រីសូមជួបប្រទេសតែនឹងសិរីសុស្ដីជ័យមង្គលវិបុលសុខអាយុយឺនយូរកម្លាំងមាំមួនប្រាជ្ញាឆ្លៀវវៃដើម្បីបន្តបេសកកម្មដ៏ថ្លៃថ្លានេះកាន់តែរីកចម្រើនឡើងថែមទៀតសូមឯកឧត្តមប្រធាននិងលោកជំទាវមេត្តាទទួលនៅភារៈភក្តីដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាតំណាងថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ហត្ថលេខានិងត្រាលៀងទឹកឋាន